អ្នកទាំងអស់គ្នាមានដឹងអត់ថាតើ stand by day របស់ cabin crew គឺជាអីគេហើយមានបងប្អូនច្រើនអ្នកដែរក៏បានសួរលឹងថា cabin crew បើសិនជាថ្ងៃណាដែលអត់ហោះទេតើយើងត្រូវទៅ office ឬមួយក៏យើងត្រូវទៅគេដែរ? OK ចឹងក្នុងវីដេអូនេះខ្ញុំនឹងមកសរុបឲ្យអ្នកទាំងអស់គ្នា។ជាធម្មតាការងារ cabin crew ក្រៅពីថ្ងៃហោះហើរគឺគេមានថ្ងៃ stand by ហើយនិងថ្ងៃ day off។ អញ្ចឹងសម្រាប់ថ្ងៃ day off គឺមានន័យថាយើងអាចឈប់សម្រាកបានឬមួយក៏ rest day អញ្ចឹងណាអាហ្នឹងគឺយើងចង់ទៅអីទៅវាគឺជាថ្ងៃសម្រាករបស់យើងដោយ like stand by day គឺជាថ្ងៃយើងអាចឈប់សម្រាកនៅផ្ទះបានដូចគ្នាក៏ប៉ុន្តែយើងត្រូវតែ ready នៅក្នុងការ fly បើសិនជាមានគេ call up យើងទៅ fly។ អញ្ចឹង stand by ហ្នឹងក៏គេមានម៉ោងមកគេដែរឧទាហរណ៍ថាថ្ងៃនេះយើង stand by ចាប់ពីម៉ោង9ដល់ម៉ោង5ឬអីចឹងទៅអានេះជាឧទាហរណ៍ណាអញ្ចឹងនៅក្នុងកំឡុងម៉ោងហ្នឹងគឺយើងអាចសម្រាកនៅផ្ទះបានឬមួយក៏ទៅណាគេចិត្តបានតែបើសិនគេ call up ទៅអស់គឺយើងត្រូវតែទទួលនៅក្នុងការហោះអញ្ចឹងសរុបមកវិញ stand by day គឺជាថ្ងៃដែលយើងអាចសម្រាកនៅផ្ទះបានក៏ប៉ុន្តែត្រូវតែត្រៀមខ្លួនរួចរាល់នៅក្នុងការហោះហើរបើសិនជាគេ call up យើងទៅហោះ។អញ្ចឹងសរុបមកវិញដែលមានបងប្អូនគាត់សួរថាបើយើងអត់ទៅហោះតើយើងត្រូវទៅ office អត់ឬមួយក៏យើងត្រូវទៅអញ្ចឹងណាគឺអត់ទេមានតែយើងអាចទំនេរនៅផ្ទះបានធ្វើការងាររបស់ខ្លួនឯងបានទេបានអញ្ចឹងទៅគាត់តែគេ call up យើងទៅហោះថ្ងៃ stand by គឺយើងត្រូវទៅហោះហើយបើមិនអញ្ចឹងទេក៏តែយើងមាន schedule ថ្ងៃរបស់យើងចេះតែទៅហោះគឺយើងទៅហោះ។ OK អ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងអីទាក់ទងជាមួយនឹងការងារជំនាញធ្វើទៀតអាច comment សួរនៅក្នុងវីដេអូនេះបានខ្ញុំនឹងព្យាយាមធ្វើវីដេអូដើម្បីឆ្លើយតបទៅកាន់អ្នកទាំងអស់គ្នា។អរគុណចាំជួបគ្នាវីដេអូក្រោយ។ Bye bye.